ជើងគាត់ក៏ហើយតែគាត់មិនអស់ចិត្តគាត់ចង់ផ្ដាំទៅអើយបងបងទាំងអស់គ្នាអ្នកដែលគាត់កើតតែជាក្រាញ់មិនថាខ្លាំងមិនថាតិចណាធ្លាប់មកធ្វើនៅនេះក៏ដោយមិនធ្លាប់ក៏ដោយណាបងប្អូនអើយ និយាយ ផ្ដាំ និយាយរួមដាស់តឿនខ្លួនឯងផងធ្លាប់ធ្វើកន្លែងហ្នឹងស្រួលហើយអត់ឈឺអត់វេទនាហើយនៅមកកន្លែងហ្នឹងទៀតទៅកុំដើររាយមាយគ្រប់កន្លែងឃើញវេទនា ថាឲ្យខ្លួនឯងមែន ថាឲ្យខ្លួនឯងផ្ដាំផងដឹងថាកន្លែងហ្នឹងគេមានជំនាញដែរតែគ្រាន់តែជិះម៉ូតូតា10 20 30នាទីសោះខ្ជិលជិះមក ចាឥឡូវឥឡូវស្រាច សាមុខខ្លួនឯង ឥឡូវហើម ឥឡូវហើមស្ពុល ហើមស្មល់ហើមឲ្យបានមកដល់ម៉ាក់បេឡាតាមក្រោយម៉ាក់បេឡាដូចជាអ្នកចុងក្រោយអញ្ចឹង និយាយរួមមកវេលាហ្នឹងចុងក្រោយរហូតប្រហែលដងហើយ ប្រហែលដងអីបងមកហ្នឹងមកលើកទី2 មកលើកទី2ហើយ ហ្នឹងហើយបងប្អូន បើ គាត់គាត់ទៅផ្ទះវិញដល់ បើ ប្តី ប៉ុណ្ណឹងនិយាយ ដល់ប្តីថាឲ្យអី និយាយរួមប៉ុណ្ណឹងហើយនៅតែអត់ដឹងខ្លួនមកនឹងទៀតសំមុខទៅ ហើយភ្ញៀវខ្ញុំអូយមែនបងប្អូនហើយ ពេលខ្ញុំចេញពីធ្វើការខ្ញុំទៅឃើញ គោហើយគាត់ឆ្លាស់ជើងហ៎គាត់ធូរមែនតែនហើយគាត់អរគុណគាត់ថាដល់ក្រោយគាត់ឈប់ទៅឡើងផ្សេងហើយពេលឈឺគាត់មកហ្នឹងហ្មង មែនណាធូរច្រើនណាស់ខ្ញុំលេងចុកណាវាឈឺដែរតែឈឺលេងចុកណា គាត់ឡើងបានម្ដុំម្ដុំប៉ុណ្ណាណយមិញធំធំណា ធំណា ហ្នឹងហើយមិនមែនទូទូទេធំមែនតែនហ្មងពេលគាត់នៅសល់ និយាយរួមមកដកចេញទៅដូចដកកាឡាចេញពីបេះដូងដើមទ្រូងអញ្ចឹងណា ណាគេខ្លះមក comment មកនៅខាងក្រោមណាគេខ្លះដូចគាត់កុំភ្លេច comment នៅខាងក្រោមណាមានច្រើនណាស់ភ្ញៀវខ្ញុំធ្លាប់ធ្វើនៅនេះហើយធ្វើឆ្ងាយហ៎គាត់អើយឆ្ងាយគាត់បាក់មកអញ្ចឹងគាត់ទៅធ្វើនៅកន្លែងផ្សេងហើយគាត់ហើយឡងហើមលឹបទាំងសងខាងអញ្ចឹងហ្មងបងប្អូនហើមតែម្ខាងអត់អីអានេះហើមទាំងអស់ហ្មង ហើមទាំងសងខាងហ្មង ទាំងសងខាងហ្មង អូសជើង ដើរអូសជើងឥឡូវទំនឹកឃើញលោកអើយ ឲ្យតែឈឺនៅឃើញម៉ាក់បេឡាតែអត់ឈឺអត់ទៅឃើញលងលើណា